បាទសូមបាទជម្រាបសួរបងប្អូនដូចជាប្រិមិត្តបាទអំពូមីងសូមស្វាគមន៍មកកាន់បណ្ដាញសង្គម YouTube បាទទាំងអស់គ្នាបាទសម្រាប់ថ្ងៃនេះបាទខ្ញុំបាទទៅកាត់បានរថយន្តថ្មីបាទម៉ាក Honda CR-V ឆ្នាំ97ពណ៌ទឹកប្រាក់បាទមួយគ្រឿងទៅហើយមើលធ្វើការថតចែកជូនបាទសម្រាប់ពុកម៉ែបងប្អូនបាទនៅតាមបណ្ដាខេត្តបាទក៏ដូចជារាជធានីនានាដែលកំពុងតែបាទស្វែងរកចង់ទិញទុកជិះជាលក្ខណៈគ្រួសារបាទសម្រាប់រថយន្តមីក្រូនេះដូចបងប្អូនបានឃើញហើយគឺនៅស្រស់ស្អាតមែនទែនបាទទាំងទឹកថ្នាំសាច់ដែកគឺអត់មានប្រវត្តិបុកប៉ះឬក៏ស្ងោរដោពោអីទេបាទគឺនៅសំណុំឃ្លាំងស៊ីនតែម្ដងបាទអញ្ចឹងខ្ញុំបាទនឹងធ្វើការថត live លម្អិតជូនបងប្អូនបាទមើលឲ្យគ្រប់ជ្រុងជ្រោយក្លុកក្លៀតបាទមុខក្រោយច្បាស់តែម្ដងបាទកុំឲ្យចំណាយពេលយូរបាទសូមបងប្អូនបាទតាមដានជាមួយខ្ញុំបាទ 4-5 នាទីអំពីការថតឡានមួយគ្រឿងនេះលម្អិតជូនបងប្អូនបាទដោយបងប្អូនមកឃើញបាទឡានរថយន្តឡានប្រភេទHonda CR-V គឺជាប្រភេទរថយន្តបាទលក្ខណៈគ្រួសារបាទមានបាទរាងខ្ពស់ហើយដំណើរការដោយប្រេងសាំងបាទដោយសាំងហើយជាប្រភេទឡានលេខអូតូបាទប្រើលេខអូតូហើយម៉ាស៊ីន4ណាបងប្អូនបាទអញ្ចឹងឡានមួយគ្រឿងនេះគឺនៅស្រស់ស្អាតមែនទែនបាទសម្រាប់បងប្អូនដែលមានគ្រួសារសមាជិកគ្រួសារ 4-5 នាក់យើងអាចដាក់បានបាទជាមួយនឹងផ្លាកលេខភ្នំពេញ 2G 6358បាទផ្លាកលេខខ្ពស់ជាមួយនឹងការតុបតែងបាទប៉ាណាមុខស្រស់ស្អាតមែនទែនបាទចង្គៀងបំភ្លឺផ្លូវខាងមុខក៏នៅថ្មីបាទជាពិសេសគឺទឹកថ្នាំក៏នៅឯមែនទែនបាទសបកយ៉ាន់នៅស្អាតបាទជាពិសេសគឺយ៉ាន់ស្អាតមែនទែនបងប្អូនបាទមានបិទតែម logo Honda បាទនៅប៉ាណាខាងក្រោមគឺស្រស់ស្អាតមែនទែនអញ្ចឹងតាមដានជាមួយខ្ញុំបាទបងប្អូន 5 នាទីបាទឡានគឺនៅស្អាតមែនទែនបងប្អូនបាទគឺមានតាគៀលើបាទក៏ដូចជាគម្របកង់សកួរនៅស៊ីនតែម្ដងបាទទឹកថ្នាំបងប្អូនឃើញនៅថ្មីតែម្ដងអត់មានស្លេកស្លក់ឆ្កូតកន្លែងណាទេបាទជាពិសេសគឺយ៉ាន់ស្អាតបងប្អូនបាទសម្រាប់គម្របកង់ស្គូខាងក្រោយគឺបាទស្របត្រីណុកស្អាតមែនទែនបាទអញ្ចឹងឡាននេះបងប្អូនយកទៅគឺស្អាតបងប្អូនមិនបាច់ចំណាយថវិកាដើម្បីរៀបចំឲ្យផ្សេងទៀតទេបាទជាពិសេសគឺបានផ្លាកលេខខ្ពស់បាទភ្នំពេញបាទទឹកថ្នាំក៏នៅឯមែនទែនបាទសម្បកកង់គឺថ្មីទាំង4គ្រាប់តែម្ដងបងប្អូនបាទសម្បកកង់គឺថ្មីទាំង4យ៉ាន់គឺស្រស់ស្អាតបងប្អូនបាទទៅដូរថ្មីបាទយ៉ាន់គឺថ្មីស្អាតតែម្ដងបងប្អូនបាទសម្រាប់ក្លុកក្លៀតសាច់ដែកគឺបាទអត់មានពុកច្រេះទេបាទគឺនៅថ្មីតែម្ដងបាទឡានគឺជាប្រភេទឡានប៉ុង2បាទ ABS ប៉ុង2បាទអញ្ចឹងបងប្អូនណាដែលចូលចិត្តឡានប៉ុង2អាចមកមើលបានបាទឡាននៅថ្មីស្អាតបាទជាពិសេសទឹកថ្នាំដូចបងប្អូនមកឃើញគឺអត់មានស្លេកស្លក់ឆ្កូតកន្លែងណាទេបាទបងប្អូនបើនៅមួយជុំតែម្ដងអញ្ចឹងបងប្អូនតាមដានជាមួយខ្ញុំបាទផ្នែកខាងក្នុងបន្តិចបាទសម្រាប់ផ្នែកខាងក្នុងគឺលក្ខណៈ VIP តែម្ដងបងប្អូនបាទគឺស្រោមពូកក៏នៅថ្មីស្អាតតែម្ដងបាទបំពាក់រួចរាល់ជាស្រេចទាំងមុខទាំងក្រោយណាបងប្អូនបាទគឺស្អាតមែនទែនបាទគឺជញ្ជាក់សម្រាប់គ្រឿងជ័រខាងក្នុងក៏ដូចជាតាបឡូគឺនៅថ្មីអត់មានបែកបាក់ស្លេកស្លកនៅកន្លែងណាទេគឺនៅថ្មីសំណុំតែម្ដងបាទសម្រាប់កុងតួសាំងកុងតួគីឡូក៏នៅដំណើរការទាំងអស់ផងដែរបាទសម្រាប់បាទនេះគឺជាបទបញ្ជាតេឡេកញ្ចក់គឺនៅដំណើរការទាំងអស់បាទស្លាបព្រើម៉ាស៊ីនជែកគឺនៅថ្មីបាទសារ៉េកញ្ចក់ឆ្វេងស្ដាំមើលក្រោយគឺនៅដំណើរការផងដែរបងប្អូនបាទរថយន្តប្រភេទ CR-V គឺជាប្រភេទរថយន្តលក្ខណៈគ្រួសារបងប្អូនហើយខ្ពស់ទូលាយខាងក្នុងអញ្ចឹងបងប្អូនអាចដាក់សមាជិកគ្រួសារបានច្រើនក៏ដូចជាអីវ៉ាន់ដឹកបានច្រើនផងដែរបាទសម្រាប់ខាងផ្នែកមញ៉េគឺមញ៉េថាច់បាទមញ៉េថាច់រួចរាល់ជាស្រេចបាទចាក់ VCD ក៏បានបាទយើងអាចចាក់វិទ្យុអីនៅដំណើរការធម្មតាផងដែរបាទសម្រាប់ស្លាប់ព្រើម៉ាស៊ីនត្រជាក់គឺនៅស្អាតអត់មានបែកបាក់ទេបាទបងប្អូននៅថ្មីស្រោមជាកោតអីរួចរាល់ជាស្រេចបាទប្រភេទរថយន្ត CR-V គឺជាប្រភេទរថយន្តបាទលក្ខណៈគ្រួសារហើយមានពងសុវត្ថិភាព2បាទមានខាងតកង់1បាទក៏ដូចជាខាងនេះមួយដែរបាទខាងអ្នកជិះខាងមុខបាទមួយដែរអញ្ចឹងឡាននៅស្អាតបងប្អូនបាទបងប្អូនមកឃើញគាត់នៅសំណុំតែម្ដងបាទជញ្ជាំងទ្វារនៅហាប់ណែនបាទជាមួយនឹងក្លុកកលៀតសាច់ដែកនៅថ្មីណាបងប្អូនបាទឡាននេះបាទឆ្នាំ97ឯកសាររួចរាល់បងប្អូនបាទអញ្ចឹងមកតាមដានជាមួយខ្ញុំបាទបន្តិចទៀតបាទអញ្ចឹងក្លុកកលៀតបងប្អូនមកឃើញខ្ចៅខ្យងក៏នៅថ្មីបាទមានកៅកស៊ូនៅមួយសេតតែម្ដងគឺឡានក៏នៅសំណុំស៊ីនច្រើនបងប្អូនបាទអញ្ចឹងសម្រាប់បងប្អូនដែលស្រឡាញ់ឡានស្អាតបាទអញ្ចឹងអាចមកមើលបានឡាននេះក៏នៅស្អាតបាទសម្រាប់ផ្នែកខាងក្រោយ
cứ bông pẹt tại sòng puk bà đôi kia rồi chỉ sạch cái nơi thay sạch tại một đòn bà CRV cứ chụp hình rơi từ lia giống bông bà khang còi anh đã smart chụp ra ban bay bốn nè bà khang mốc đôi kia từ lia mình tên mong bà khơi bà lán cái nơi thay sạch bà kêu chúa cái nơi thay sạch tại một đòn mà bông bà bạn chẳng sắm rạp bụng mai mà bón bà để chập ở rong lan kêu ní aiធ្វើការសាក់សួរមកកាន់លេខខ្ញុំបាទបានបាទខ្ញុំបាទដាក់ខាងក្រោមវីដេអូបាទក្លុកកលៀតសាច់ដៃគឺធានាជូនអត់មានពុកច្រេះទេបងប្អូនគឺនៅថ្មីតែម្ដងបាទគ្រប់ក្លុកកលៀតបាទឡានជាពិសេសឡានមានប៉ុង2បាទបងប្អូនបាទសម្រាប់បាតខាងក្រោមបាទនៅថ្មីបាទអត់មានពុកច្រេះទេបាទខាងក្រោមជើងក្រោមអីនៅហាប់ណែនអត់មានក្លែងក្លងទេបាទនៅហាប់ណែនតែម្ដងចឹងសម្រាប់បងប្អូនបាទដែលស្រឡាញ់ CRV បាទមើលម្លានមួយគ្រឿងនេះត្រូវហើយបាទនៅស្អាតបាទកន្លែងចាក់សាំងស្របដោយអ៊ីណុកទៀតបាទមកមើលផ្នែកខាងក្រោយម្ដងបាទសម្រាប់ផ្នែកខាងក្រោយរថយន្ត CRV បាទបងប្អូនមកឃើញបាទគឺទូលាយមែនទែនបងប្អូនអាចផ្ទុកអីវ៉ាន់បាទបានច្រើនចឹងយើងធ្វើដំណើរឆ្លងខេត្តឆ្លងអីឆ្លងស្រុកគឺស្រួលបងប្អូនអាចដាក់អីវ៉ាន់បានច្រើនបាទបាទជាពិសេសគឺយើងមានតុកមួយទៀតបាទនេះមានតុកអង្គុយលេងបាទមានតុកមួយទៀតបាទអញ្ចឹងបងប្អូនអាចធ្វើដំណើរទៅកំសាន្តកន្លែងណាយើងអាចដាក់អង្គុយបានបាទទលេងណាបាទ CRV ទលេងមែនតើបាទជាពិសេសគឺសាច់ដែកក្លុកកលៀតបងប្អូនមកឃើញបាទអត់មានបុកប៉ះទេនៅធ្នេស៊ីនតែម្ដងបាទនៅស្អាតមែនតើបាទខ្ញុំបាទថតគ្រប់ក្លុកកលៀតជើងជ្រោយបាទមើលច្បាស់ទៅបងប្អូនបាទចឹងខ្សែខ្យងដូចគ្នាដែរបងប្អូនឃើញបាទនៅថ្មីបាទជាពិសេសគឺគម្របកង់សកួរបងប្អូនបាទគឺស្របទៅដោយអ៊ីណុកគឺកម្រមានបងប្អូនបាទនេះបាទអញ្ចឹងមកតាមដានខាងប្លុកម៉ាស៊ីនវិញម្ដងបងប្អូនបាទអញ្ចឹងឡានទឹកថ្នាំបងប្អូនឃើញក៏នៅមួយជុំបងប្អូនអត់មានស្លេកស្លកឆ្កូតខ្លីណាទេបាទឡានគឺជាប្រភេទឡានប៉ុង2បាទប្រព័ន្ធហ្វ្រាំង ABS បាទអញ្ចឹងយើងធ្វើដំណើរបាទសុវត្ថិភាពចាប់ប្រាំងបានស៊ីបាទនេះគឺជាម៉ាស៊ីនបាទរថយន្តម៉ាក Honda CRV ឆ្នាំ97បងប្អូនបាទគឺម៉ាស៊ីននៅសំណុំស៊ីនអត់មានប្រវត្តិដូរឬក៏ប៉ាត់ធ្លាប់ប្រើហ្គាសពីមុនមកទេបាទគឺនៅសំណុំស៊ីនតែម្ដងបាទជាមួយនឹងសាច់ដែកក៏ដូចជាធ្នឹមមុខក៏នៅបាទនៅស៊ីនតែម្ដងអត់មានបុកប៉ះទេបាទឡាននេះគឺនៅស្អាតណាបងប្អូនបាទសាច់ដែកនៅថ្មីតែម្ដងបងប្អូនបាទលេខកូដអីនៅលេខតួលេខកូដអីនៅមកភ្លឹងតែម្ដងបងមានបាត់តាណាទេបាទមានស្លេកស្លកបាត់តាណាទេគឺនៅសំណុំតែម្ដងបាទខាងនេះដូចគ្នាដែរបាទសាច់ដែកនៅហាប់ណែនណាបងប្អូនបាទនេះគឺជាប្រព័ន្ធហ្វ្រាំង ABS បាទនេះអញ្ចឹងឡាននេះគឺប៉ុង2ហើយមានប្រព័ន្ធហ្វ្រាំង ABS បាទអញ្ចឹងបងប្អូនបាទធ្វើដំណើរទីជិតទីឆ្ងាយងាយស្រួលបងប្អូនបាទអូខេអញ្ចឹងខ្ញុំបានថតបាទគ្រប់ក្លុកកលៀតជុងជ្រោយបាទសម្រាប់នៅព័ត៌មានលម្អិតបន្ថែមបាទឬក៏បងប្អូនចង់ឡើងមកមើលបានបាទទីតាំងនៅទីនេះភ្នំពេញបាទបងប្អូនអាចធ្វើការទំនាក់ទំនងបាទមកកាន់លេខទូរស័ព្ទខ្ញុំបានបាទខ្ញុំនឹងដាក់ខាងក្រោមវីដេអូបាទដូចជាតម្លៃទូរស័ព្ទផងដែរបាទសម្រាប់ពុកម៉ែបងប្អូនដែលស្រឡាញ់ពេញចិត្តបាទរស់រានឡើងបាទឡាននេះក៏នៅស្អាតថ្មីតែម្ដងបាទអញ្ចឹងជាចុងក្រោយបាទខ្ញុំបាទសូមអរគុណបាទទៅដល់ពុកម៉ែបងប្អូនដែលតែងតែចំណាយពេលវេលាតាមដានរកការ live របស់ខ្ញុំបាទសម្រាប់បងប្អូនថ្មីដែលមកកាន់ channel ខ្ញុំបាទដែលមិនទាន់បានបាទចុចអក្សរពាក្យថា subscribe និងដាក់សញ្ញារូបកណ្ដឹងបាទដើម្បីបងប្អូនទទួលបាននូវព័ត៌មានរថយន្តមួយទឹកក៏ដូចជាតម្លៃល្អៗដែលខ្ញុំបាទនឹងធ្វើការផុសចេញទៅជារៀងរាល់ថ្ងៃបាទនឹងលោតចូលទូរស័ព្ទដៃបងប្អូនមកគេមកដែរបាទអញ្ចឹងសូមបងប្អូនថ្មីបាទចុចអក្សរពាក្យថា subscribe បាទដែលមានពណ៌ក្រហមនៅខាងក្រោមវីដេអូបាទម្នាក់មួយទៅបាទអញ្ចឹងដើម្បីបងប្អូនទទួលបានព័ត៌មានរថយន្តម៉ាកផ្សេងៗទៀតណាបងប្អូនបាទអញ្ចឹងបងប្អូនចុចមានមួយបាទអញ្ចឹងសូមអរគុណបាទនិងសូមជម្រាបលា